លក់តូចតាចបើចេះធ្វើរឿង3នេះចំណូលពី500ក្នុងមួយខែឡើងរហូតដល់$10,000បាទរឿងទី1ដែលត្រូវធ្វើគឺកសាងយីហោជាអ្នកលក់តូចតាចតូចយ៉ាងណាកុំភ្លេចដាក់ឈ្មោះខ្លួនឯងហើយដាក់ឲ្យលយដាក់ដោយមោទនភាពហើយរៀនកសាងវាតាមបណ្ដាញសង្គមផងបាទនោះជាផ្លូវដែលនឹងធ្វើឲ្យបាទចំណូល500ឡើងដល់10000ដោយសារហេតុអីពេលទាំងអស់គ្នាចេះធ្វើវីដេអូផ្ទុះបាទវានឹងទាញភ្ញៀវចូលហាងរបស់អ្នកទាំងអស់គ្នាច្រើនមែនទែនទី2លក់មុខរបរតូចតាចយ៉ាងណាទាំងអស់គ្នាត្រូវចេះដើរមើលផលិតផលដែលគេកំពុងលក់ដាច់ផងពេលទាំងអស់គ្នារើសផលិតផលណាមួយដែលកំពុងលក់ដាច់ហើយយើងមកលក់បាទឲ្យចំមួយនិន្នាការហ្នឹងវានឹងធ្វើឲ្យចំណូលឡើង1ជា10បាទហ្នឹងចំណូលយើងនៅតិចដោយសារហេតុអីដោយសារយើងលក់ផលិតផលដែលវាមិនសូវដាច់អញ្ចឹងយើងត្រូវចេះមើលផលិតផលអនាគតឬអាណាដែលលក់ដាច់យកមកលក់ក្នុងហាងទី3ចុងក្រោយជាអ្នកលក់តូចតាចយ៉ាងណាកុំភ្លេចងូតទឹកដុសក្អែលផងបាទខ្លួនប្រាណរបស់អ្នកទាំងអស់គ្នាត្រូវការសម្អាតរាល់ថ្ងៃអភិវឌ្ឍខ្លួនណាតុបតែងខ្លួនឲ្យស្អាតហើយអ្វីដែលសំខាន់គឺសម្លៀងគំនិតខ្លួនឯងកុំឲ្យនៅខ្សោយបាទតោះនេះត្រូវតែរើសសភៅយកមកអានបាទអ្នកលក់តូចតាចចង់បកកែលក់អាចអានសភៅលក់អារម្មណ៍សភៅអាត់3ណាអានដើម្បីទាំងអស់គ្នាបកកែលក់ណាអាហ្នឹងដុសក្អែលហ្នឹងណាបាទទាំងនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាចំណូលពី500ទៅ$10,000បាទហើយចុងក្រោយកុំភ្លេចមើលសុខភាពខ្លួនឯងសុខភាពនេះសំខាន់ណាស់ចង់បានចំណូល$10,000ហើយបើងាកឈឺអញ្ចឹងមិនកើតអត់កើតទេបាទអញ្ចឹងមើលថែសុខភាពខ្លួនឯងតោះនេះអាចអញ្ជើញទៅជួបគ្រូពេទ្យបាទឆែកសុខភាពមើលបាទនៅ Mary Stop សាខាដែលនៅជិតលោកអ្នកបំផុតមុនពេលដែលខ្ញុំមកស្គាល់ Mary Stop ខ្ញុំគិតថាខ្ញុំអត់មានបញ្ហាសុខភាពទេដល់ពេលដែលដាក់កងហ្នឹងវាធម្មតាយើងអៀនផងអ្នកគ្រូសួរយើងរហូតក្នុងដំណាក់កាលហ្នឹងអ្នកគ្រូពេទ្យដែលរៀនចប់ត្រឹមត្រូវហើយអ្នកគ្រូពេទ្យដែលទទួលការត្រួតពិនិត្យជាប្រចាំពី Mary Stop នៅចាក់ភពអង់គ្លេសមកអញ្ចឹងពួកគាត់ទៅជាមនុស្សដែលយើងគួរតែទទួលយោបល់ពិតប្រាកដមែនខ្ញុំទុកចិត្តលើ Mary Stop សម្រាប់ទាំងខ្លួនខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំទាំងអស់គ្នានៅគ្រប់ដំណាក់កាលទាំងអស់ជម្រើសអ្នកអនាគតអ្នក Your choice your future